ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុណៈនៃផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីជាតិហើយចាសដែលមានចំណងជើងថាក្តុកក្តួលណាស់អ្នកនាងមេសុជាតាស្ងាត់ស្ងាត់នឹកឃើញដល់រឿងអតីតកាលចាស់ចាស់ក៏និយាយបែបនេះថាចាសប្រិយមិត្តជាច្រើនបានជម្រាបហើយថាអ្នកនាងមេសុជាតាមួយរយៈចុងក្រោយនេះបានឡាយវីដេអូ ជាបន្តបន្តទទួលឲ្យលោកសវណ្ណរទ្ធីជាស្វាមីមកដោះស្រាយជាមួយខ្លួនប៉ុន្តែរហូតមកទល់នឹងពេលនេះມັນដឹងថាយ៉ាងម៉េចនៅឡើយទេជាស្ដេចនៅថ្ងៃទី9ខែមេសាឆ្នាំនេះបើក្រឡេកទៅមើលថ្ងៃខែដដែលក្នុងឆ្នាំកន្លងទៅលោកសវណ្ណរទ្ធីកំពុងស្ថិតក្នុងពន្ធនាគារនៅឡើយហើយនៅពេលនោះ អ្នកនាងមេសុជាតាបានត្រឹមតែបង្ហោះសារលើកសរសើរស្វាមីនិងបង្ហាញពីភាពទុកសោករបស់ខ្លួនតែប៉ុណ្ណោះនៅថ្ងៃទី9ខែមេសាឆ្នាំ2021នេះអ្នកនាងបានចែករំលែកសារអមដោយរូបថតគ្រួសារដ៏មានសុភមង្គលកាលពីឆ្នាំមុនក្នុងថ្ងៃខែដដែលនេះដោយដាក់ខិតសិនថា អតីតកាលគ្រាន់តែជាស្រមោលនៃបច្ចុប្បន្នកាលការចងចាំមួយដែលមិនអាចបំភ្លេចបានយ៉ាងណាមិញចំពោះសារដែលអ្នកនាងបង្ហោះកាលពីថ្ងៃទី9ខែមេសាឆ្នាំ2020នោះបានរៀបរាប់ទាំងទឹកភ្នែកថាបងជាមេគ្រួសារទាំងមូលមិនថាប្អូនៗក្មួយៗកូនៗ នឹងក្រុមការងារជិត30នាក់បងជាអ្នកមើលថែផ្គត់កងថែរក្សាចុះបើគ្មានបងតើពួកគាត់នឹងទៅជាយ៉ាងណាអូនអាចនិយាយពាក្យថារឹងមាំបានតែសម្រាប់ទឹកភ្នែកអូនគឺអូនខាត់មិនបានឲ្យតែអូនដឹងខ្លួនម្ដងម្ដងគឺអូនក្តដល់បងគ្រប់ពេលជាពិសេស គឺកូនកាតែងតែសួររកប៉ាតើឲ្យអូនឆ្លើយយ៉ាងណាសម្រាប់គាត់កូនតូចនៅក្នុងពោះក៏ចិត្តសម្រាលគឺអូនត្រូវការបងមកមើលថែព្រោះមានតែបងម្នាក់គត់ដែលដឹងថាអូនជាមនុស្សដែលមានសុខភាពមិនសូវល្អនឹងត្រូវការបងតែម្នាក់ដើម្បីមើលថែសវណ្ណរទ្ធីបើទោះ មួយរយៈចុងក្រោយនេះពួកគេបង្ហាញតម្រុយប្រជាគ្នាក៏ពិតមែនប៉ុន្តែយើងសង្ឃឹមថាពួកគេនឹងឃើញអនុស្សាវរីយ៍ល្អៗជាមួយគ្នាក្នុងពេលអតីតកាលហើយអាចមករស់នៅជួបជុំគ្នាសាងសុភមង្គលដូចមុនវិញទាំងអស់នេះគឺជាអ្វីដែលអ្នកគាំទ្រពួកគេចង់ឃើញផងដែរចា៎ ចាសហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាសគឺមានតែប៉ុណ្ណឹងចាសហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាសហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា